ស្រាបៀងកូប្រទេសខ្ញុំស្រាបៀងខ្ញុំបេះដូងខ្មែរម៉ាស្សាមាត់ហុយប៉ុបធីនខែរូបមន្តយូវីប្រូតេកសិនអិនស៊ូឡៃអាហាររូបត្ថម្ភដែលមានគ្រប់ជីវជាតិសម្រាប់សុខភាពឪពុកម្ដាយជាទីស្រឡាញ់របស់អ្នកអមរិតនៃជំនឿដើម៣អ្នកដូលីប្រាំបំបត្តិឈឺក្បាលឈឺចាប់ពីមរតើនិងគ្រុនក្តៅ ជារ៉ូឡេតគ្រូស២០១៣ថ្មីទំនើបតនសម័យកំពុងខ្លាំងស៊ីប្រេងតិចគុណភាពខ្ពស់ស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មីអូរ៉ៃវិមានភ្នំពេញលំនៅឋាននៃសុភមង្គលគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុនលីហួរគ្រុបអ៊ីស៊ីខមគឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អប្រដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជាទឹកដោះគោស្រស់ 123 ឯកទេសថ្នាក់ជំនាញឯកទេសថ្នាក់កុំព្យូទ័រថ្នាក់ត្រៀមប្រឡងតេស្តអន្តរជាតិទូរស័ព្ទលេខ0២៣កើសប្រាំបួនកើសប្រាំបួនប៉ែតសប្រាំមួយ0២៣កើសប្រាំបួនកើសប្រាំបួនចិតសប្រាំវេបសាយ www.belty.edu.kh ក៏ដែលមានការសហការយ៉ាងល្អជាមួយនឹងរដ្ឋាភិបាលកន្លងមកហើយបានអំពាវនាវឲ្យកងទ័ពថៃរក្សាចំហទៅតែច្បាប់ប្រទេសនិងនយោបាយរដ្ឋាភិបាលហើយធានគ្រប់ចាត់ចែងក្នុងការបំពេញតួនាទីផ្សេងៗគ្រប់ស្ថានភាពទាំងអស់នេះកញ្ញាតនាយើងឃើញថាមានពាក្យចចាមអារ៉ាមបន្ទាប់ពីមានការថាស៊ូស្តីឆាច្បាប់នេះទៅហើយដល់មានការបាតកម្មទៅតាមផ្លូវអីយើងឃើញថាមានពាក្យចចាមអារ៉ាមថាយុធាអាចនឹងធ្វើរដ្ឋប្រហារអីដូច្នេះហើយបានយើងឃ
ជាតិកុំពាក់ឱកាសឲ្យអ្នកនយោបាយចេះមានគេថារឿងថ្មីថ្មីទៀតដែលលោកជំទាវបានអញ្ជើញឯកជននយោបាយសង្កាត់កណ្ដាលរបស់មកកើតជាគណៈកម្មការការថាប្រឹក្សាសភាដើម្បីដោះស្រាយនៅបញ្ហាវិបត្តិធំៗរបស់ប្រទេសបាទចាពាក់ព័ន្ធទៅនឹងចំណុចនៃការវិវត្តនៅគណៈកម្មការដែលលោករដ្ឋាភិបាលលើកឡើងបាញ់វិញនេះដែលពាក់ព័ន្ធទៅនឹងសភានៃការធ្វើកំណែទម្រង់ផ្សេងៗដែលក្នុងនោះគឺបើកឱកាសឲ្យគ្រប់ គណៈបកនយោបាយទាំងអស់ចូលរួមដែលជាការអំពាវនាវរបស់នាយករដ្ឋមន្ត្រីនៃប្រទេសថៃគឺលោកជំទាវយើងដាក់តតែម្ដងគឺមានការចោទប្រកាន់ពីខាងគណៈបកប្រជាធិបតេយ្យលោកថាចាលោកជឿរិនដែលមានឈ្មោះថាចាជឿរិនលាក់សានណាវីសិតដែលលោកបានចោទប្រកាន់ទៅដល់រាជរដ្ឋាភិបាលទីក្រុងបាងកកគឺលោកជំទាវយើងដាក់តតែម្ដងការពីម្សិលមិញថាការបង្កើតនៅសភានេះគឺមានគោលបំណងតែមួយគត់ទេគឺ លុបលៀងនៅកំហុសទាំងឡាយរបស់អាយដាមថាក់សិនស៊ីណាវ៉ាត់ចានេះគឺជាការលើកឡើងរបស់លោកហើយនៅក្នុងនោះលោកជឿរិនក៏បានបដិសេធចំពោះការលើកឡើងរបស់រាជរដ្ឋាភិបាលដែលលើកឡើងថាអ្វីដែលបកប្រជាតបតៃគាត់ធ្វើឡើងនឹងគ្រាន់តែជារឿងដដែលចោទប្រកាន់ប៉ុន្តែនៅក្នុងនោះយើងក៏ឃើញថាសារព័ត៌មានពីគេហត្ថពលបាងកកពោះបានដកស្រង់នៅភាសារបស់អាយដាមនៅបដិបត្តិមាផងដែរ ដែលអាយដាមគឺជាអ្នកចំណិតរបស់អាយដាមថាក់សិនស៊ីណាវ៉ាត់ទីប្រឹក្សាផ្នែកច្បាប់ទៅទៀតនោះដែលលោកបានលើកឡើងថាការលើកឡើងរបស់ខាងគណៈបកប្រជាតបតៃនេះគឺជារឿងមួយមិនពិតនោះទេចាហើយលោកអាយដាមណាប៉ដុនក៏បានបញ្ជាក់ផងទៅទៀតថាលោកអត់មានការភ័យផ្អើលអីទេលោករដ្ឋាភិបាលថាវាជារឿងក៏ដូចជាទំនៀមទម្លាប់របស់ខាងបកប្រជាតបតៃទៅហើយនៅពេលដែល រដ្ឋាភិបាលទីក្រុងបាងកកធ្វើអីនោះគាត់ទាញរឿងអាយដាមថាក់សិនឲ្យជាប់ជាមួយនឹងកូនចៅរបស់គាត់ដែរកូនចៅគាត់ឲ្យតែមានរឿងអីគឺទាញជាមួយអាយដាមថាក់សិនស៊ីណាវ៉ាត់ឲ្យចូលរួមជាមួយចាបាទឬបញ្ហានេះកញ្ញាខ្ញុំបានទទួលព័ត៌មានដែរគេថាអាយដាមនៅប្រន់លោកថាលោកចង់និយាយថាវាជារឿងគួរឲ្យអស់សំណើចតែម្ដងព្រោះយើងគិតថាបើសិនជាអាយដាមលោកគេថាអបិសិទ្ធវិជាជីវៈមិនលោកនៅតែបន្តគិតរបៀបនេះទៀតណាគាត
ចង់ឲ្យមានការបង្រួមបង្រួមគ្នារវាងគេថាប្រជាពលរដ្ឋដែលមានការបែងចែកនេះខ្លាំងណាស់ហើយរឿងឲ្យក្រហមអីហ្នឹងដូច្នេះបើសិនជាឯកឧត្តមថាវាអភិសិទ្ធិចាស់ច្បាស់លោកនៅតែគិតអញ្ចឹងហើយលោកនៅតែភ្ជាប់ឬឯកឧត្តមថាស៊ីនមកបញ្ញាវាធ្វើឲ្យវាខ្ទាស់ទៅនឹងការបង្រួមបង្រួមសាសនាទៀតដូច្នេះលោកប្រហែលជាត្រូវឯកោហើយបាទប៉ុន្តែក្នុងនោះគឺការឲ្យដឹងបន្តទៀតពីលោកនៅប៉ដុនគឺបានបញ្ជាក់ថាទោះ
ហើយនេះខ្ញុំក៏សូមជម្រាបជូនទស្សនិកជនពលរដ្ឋមួយទៀតដែលយើងឃើញថាបុគ្គលសំខាន់មួយទៀតនៅក្នុងនយោបាយនៅក្នុងប្រទេសថៃគឺលោកសុនធីប៊ុនយ៉ាក់លីន ដែលទស្សនិកជនបានស្គាល់ថាលោកគឺជាមេដឹកនាំនៃការធ្វើរដ្ឋបាលដ៏ធំទម្លាក់ឯកឧត្តមថាក់សិនស៊ីណាវ៉ាត់កាលពីឆ្នាំ2006កន្លងទៅនោះលោកក៏បានគ្រប់គ្រងនៅអ្វីដែលលោកជំទាវជាងដាក់បានលើកឡើងនេះផងដែរគឺគណៈកម្មការនៃការសភាកំណែតម្រង់នេះជាដើមគឺក្នុងគោលបំណងធ្វើយ៉ាងណាឲ្យប្រទេសជាតិមានការបង្រួបបង្រួមគ្នាចា៎ចា៎កញ្ញាខ្ញុំមានរឿងមួយដែរដែលតាក់ទងបញ្ហាធ្លាយប្រេងឆៅនៅក្នុងប្រទេសថៃដែលរ
ចាអរគុណលោករដ្ឋាចាកម្មវិធីរបស់យើងក៏សូមបញ្ចប់នៅព័ត៌មានថៃថៃត្រឹមតែប៉ុណ្ណេះនឹងវិលជួបទស្សនិកជនវិញនៅក្នុងវគ្គសម្ភាសន៍ភ្ញៀវចា